My name is Karen Robinson. I'm 54 years old. They call me the Raven, and this is my season 11 submission video. សូមជម្រាបសួរទៅដល់បងប្អូនទាំងអស់គ្នាហើយសូមជូនពរឆ្នាំថ្មីផងដែរឆ្នាំ2019សូមស្វាគមន៍ពី CEO Master Club នេះខ្ញុំមានកិត្តិយសនិងសេចក្តីរីករាយខ្លាំងណាស់ដែលមកជម្រាបដល់បងប្អូនថានៅក្នុងឆ្នាំ2019យើងនេះយើងនឹងទទួលបាននៅការគ្រប់គ្រងអំពីអ្នកបង្វឹកភាពជាអ្នកដឹកនាំសម្រាប់ពិភពលោកហើយដែលគាត់មានសេចក្តីស្រឡាញ់និងឆន្ទៈក្នុងការជួយបង្វឹកអ្នកដឹកនាំស្ត្រីនៅក្នុងប្រទេសកម្ពុជាយើងឲ្យកាន់តែមានសមត្ថភាពខ្លាំងឡើងក្នុងការដឹកនាំអាជីវកម្មក៏ដូចជាដឹកនាំក្រុមគ្រួសារឬក្រុមហ៊ុនរបស់គាត់ឲ្យកាន់តែប្រសើរឡើងហើយអ្នកស្រីគឺមានឈ្មោះថា Karen Robinson សូមបងប្អូនទាំងអស់គ្នាបានជួបអ្នកស្រី Yes, I'm Karen Robinson and I'm excited to be here in Cambodia. One of the things that I am called to do is fortify leaders and empower women to change the world. In 2010, I had the opportunity to come to Cambodia for the very first time, and I absolutely fell in love with the country of Cambodia and the people of Cambodia. And I knew without a shadow of a doubt, this is where I needed to be. ចា៎ ជម្រាបសួរ ខ្ញុំឈ្មោះ Karen Robinson ហើយនេះគឺជាឆ្នាំទី9របស់ខ្ញុំដែលខ្ញុំបានមកដល់ប្រទេសខ្មែរឆ្នាំទី1របស់ខ្ញុំគឺនៅក្នុងឆ្នាំ2010ដែលខ្ញុំបានមកដល់ប្រទេសខ្មែរហើយខ្ញុំគឺជាអ្នកបង្វឹកបង្វើនភាពជាអ្នកដឹកនាំទៅកាន់មនុស្សបណ្ដាប្រទេសផ្សេងៗហើយខ្ញុំជឿយ៉ាងប្រកបថានេះគឺជាអ្វីមួយដែលជាការរៀបចំសម្រាប់ដំណើររបស់ខ្ញុំមកដល់ប្រទេសកម្ពុជាដើម្បីជួយដល់បងប្អូនស្ត្រីនៅក្នុងប្រទេសកម្ពុជាដោយនឹងនាំនូវការផ្លាស់ប្ដូរ In over the last several years I've had the opportunity to meet some very incredible women ចា៎ប្រហែលឆ្នាំកន្លងមកហើយដែលខ្ញុំមានឱកាសដើម្បីជួបនឹងបងប្អូនស្ត្រីជាច្រើនទៀតជាស្ត្រីដ៏អស្ចារ្យជាច្រើនដែលពួកគាត់មាននៅទូនីតិផ្សេងៗគ្នា And I know together we can make a difference here in Cambodia ហើយខ្ញុំដឹងយ៉ាងប្រកបថាយើងទាំងអស់គ្នាជាស្ត្រីយើងនឹងនាំនូវការផ្លាស់ប្ដូរមកកាន់ប្រទេសកម្ពុជាជាមួយគ្នា So the CEO Masters Club we have created a sisterhoodSo this year, 2019, we will be empowering, equipping, and making a difference here in Cambodia. នៅក្នុងឆ្នាំ2019នេះ CEO Master Club របស់យើងនឹងមានវគ្គថ្មីមួយសម្រាប់បងប្អូនស្ត្រីគឺគេហៅថាជាភាពជាបងប្អូនស្ត្រីដែលនឹងនាំនៅការបង្វឹកនៅភាពជាអ្នកដឹកនាំថ្មីមួយEvery person that you come in contact with, your mother, your father, the people on the street, every single person had to come through the womb of a woman. So there is greatness on the inside of women. តាមរយៈបងប្អូនស្ត្រីនាំនៅភាពអស្ចារ្យជាច្រើនពីព្រោះមិនថាម្ដាយមិនថាឪពុកមិនថាអ្នកណាក៏ដោយមិនបែរតែគាត់មានជីវិតមកលើផែនដីគឺគាត់ត្រូវចាប់ផ្ទៃនៅក្នុងផ្ទៃរបស់ស្ត្រីជាមុនសិន So this year we will be empowering you, equipping you to be agents of change. Together we will make a difference here in Cambodia. ដូច្នេះឆ្នាំនេះយើងទាំងអស់គ្នានឹងជួយដល់បងប្អូនស្ត្រីទាំងអស់គ្នាដើម្បីនាំនូវការបង្វឹកបង្វើនថែមទៀតទៅកាន់បងប្អូននាំនូវការបង្រៀនដើម្បីប្រសើរឡើងថែមមួយកម្រិតថែមទៀតនៅក្នុងភាពជាអ្នកដឹកនាំរបស់បងប្អូនទាំងអស់គ្នាដើម្បីនាំនូវការផ្លាស់ប្រែទៅកាន់សហគមន៍ក្រុមគ្រួសារហើយនិងអាជីវកម្មរបស់បងប្អូនផងដែរ We look forward to seeing you. ពិតជាមិនអាចរង់ចាំបាននៅក្នុងការជួបបងប្អូនទាំងអស់គ្នានៅក្នុងថ្ងៃក្រោយ